អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមមិត្តទាំងអស់គ្នាជាទីមេត្រីស្ដាយលក់អនឡាញនៅចិនឡាយ12ម៉ោងលក់បាន300លៀនដុល្លារចរើនជាងផ្សារតំទៅលក់1ឆ្នាំទៀននៅក្នុងការឡាយលក់តំដេញអនឡាញរយៈពេល12ម៉ោងរបស់ខ្លួនបុរិ ষ ម្នាក់លក់បានចํานวนសរុប300លៀនដុល្លារ2តំដេញ16លៀនមករបស់ខ្លួន មុននេះបន្តិចបណ្ដាញព័ត៌មាន ACP បានរាយការណ៍ថាស្ដេចលក់ទំនិញអនឡាញចិនមានឈ្មោះថាស៊ីនបាបានបំបីកំណត់តរាងលាយលក់នៅក្នុងប្រទេសនេះដោយនៅក្នុងការលាយលក់12ម៉ោងរបស់ខ្លួនលោកបានលុយសរុប305លានដុល្លារនៅពេលលក់លាយលក់លើបណ្ដាញសង្គមខយស៊ូ តាមនោះដែរនៅពេលដែលមានអ្នកមើលច្រើនបំផុតការឡាយរបស់លងមានអ្នកមើល4លានអ្នកនិងលក់ចាញ់ទំនិញ16លានមុខគូបញ្ជាក់ផងដែរថាកំណត់មុននោះកោជិះរបស់លោកដែរដោយក្នុងខែវិច្ឆិកាឆ្នាំ2020លោកលុបបាន250លានដុល្លារ រដ្ឋបົບខាំងលើបានអួតដល់ថាការ lai លក់របស់ស៊ីនបា12ម៉ោងនេះនាំមកនៅចំនួនច្រើនជាងផ្សារទំនើប Times Square នៅ Hong Kong ដែលរកចំនួនបានត្រឹមតែ280លានដុល្លារប៉ុណ្ណោះក្នុងឆ្នាំ2020ក្រុមហ៊ុន Odin KPMG បានរាយការថាការលក់តំណែង Lai របស់ប្រទេសចិនក្នុងឆ្នាំ2020គឺកើនឡើងដល់ទៅ 152ពាន់លានដុល្លារដោយសារជំងឺ Covid-19 មនុស្សជាច្រើនមិនចង់ចេញក្រៅទិញតំណែងតែដើម្បីបំបីកំណត់ត្រាลายលក់របស់ឈិនបាគឺមិនតាន់មានអ្នកធ្វើបានឡើយលោកឈិនបាប្រកបរបរลายលក់នេះគឺកាត់កម្រៃជើងសារដោយលោកនិងចៃភេរយនិងផលិតផលដែលចង់ឲ្យលោកលួដោយលោកនឹងទទួលបានពី5ទៅ10%នៃចំនួនសរុប ពលប្រសិនបើលក់បាន300លៀនដុល្លារលោកនឹងទទួលបានប្រមាណ15ទៅ30លៀនដុល្លារហើយលោកមានក្រុមការងារប្រមាណ10នាក់រលពេលឡាយលក់ម្ដងម្ដងចាថាអ្នកលក់អនឡាញល្បីៗនៅស្រុកខ្មែរទៅវាបានច្រើនប៉ុន្តែអ្នកឡាយលក់នៅស្រុកចិនវិញក៏មិនធម្មតាដែរគឺកាន់តែអស្ចារទឹកស្ម័នមិនដល ត្រឹមតែ12ម៉ោងស្ដាច់ឡាយលក់អនឡាញមួយរុំរកចំនួន3រហូតដល់305លានដុល្លារឯណោះ។ដែលតិន្នន័យនេះគឺលោករកបានចំនួនច្រើនខ្លាំងមែនតែន។ចា៎ហើយតាកតងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា។